អនុញ្ញាតក្រុមនឹងជំរាបសួរអស់លោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីស្រីស្អាតចេញមកបកស្រាយរឿងប្រកលខ្លួនមួយខែជូនបរិសទាំង3នាក់ខោក្បាលចំបៃខ្មៅថាកុំគិតអីផ្សេងគឺគ្រាន់តែចាតើគាត់បានបកស្រាយបែបណាយើងនឹងតាមដានព័ត៌មាននេះលំអិតទាំងអស់គ្នារឿងករណីចំបៃខ្មៅបានចប់មួយវគ្គហើយក្រោយពីបុគ្គលនេះត្រូវបានសមត្ថកិច្ចបញ្ជូនទៅសាលាដំបងរាជធានីភ្នំពេញនិងបញ្ជូនបន្តទៅគុកព្រៃសដើម្បីឃុំបណ្ដោះអាសន្នប៉ុន្តែនៅរឿងអ្នកឧបត្ថម្ភលើបុរស3នាក់ដែលខកក្បាលចំបៃខ្មៅដូចជាឧបត្ថម្ភញ៉ាំប្រហិនញ៉ាំសុំសាច់អាំងជាថវិកាពិសេសមួយទៀតគឺស្រីស្អាតម្នាក់ថានឹងប្រគល់ខ្លួនដោយស្ម័គ្រចិត្តជូនបុរសទាំង3ចំនួន1ខែនេះបើយោងតាមគណនី Facebook ត្រីស្អាតព្រីម៉ាបានរៀបរាប់ថាជួយសេនឹងសូមប្រកាសដល់បងប្រុសទាំង3ដែលបានខកក្បាលអាឡានបុកនេះខ្ញុំស្ម័គ្រចិត្តប្រគល់ខ្លួនឲ្យបងបងទាំង3ចំនួន1ខែដើម្បីជាការតបស្នងនឹងឲ្យបងបងមានកម្លាំងចិត្តក្នុងការជិះម៉ូតូខកក្បាលវាបន្តទៀតឲ្យតែបានវាក្បាលហែងធ្វើស្អីក៏ព្រមដែរសាសនាអញជនជាតិអញប្រជាជនអញមិនមែនឲ្យមនុស្សដូចហែងមកជេរប្រមាថតាមចិត្តទេខឹងអាណាជេរអានឹងកំដៀលពូជកំដៀលពួកយើងពួកអញជាខ្មែរមានឈាមខ្មែរខ្មែរមួយប្រទេសត្រូវហែងដៀលពូជហែងយល់អត់អាចំរាយចុះហែងមានគិតទេថាមិនបានគេទាំង3នឹងមកខកក្បាលហែងមកពីហែងនិយាយឬធ្វើអ្វីដែលប៉ះពាល់គេមុនបានជាគេមកខកក្បាលហែងសំណាងហើយគេខកត្រឹមក្បាលមកដូចហែងគេវាយបែកមាត់ទៅបានសមបន្ទាប់ពីយុវជនខ្លែងខ្លាយម្នាក់ចេញមកថាខ្លួនជាអ្នកខកក្បាលចំបៃខ្មៅក៏បានមានបងប្អូននិយាយថាឥឡូវនេះរកឃើញអ្នកខកចំបៃខ្មៅហើយសង្ឃឹមថានារីស្រស់ស្អាតនោះឲ្យខ្លួនតាមពាក្យសន្យាផងអាស្រីស្អាតបានឆ្លើយវិញថាសូមមេត្តាបងបងយល់ផងខ្ញុំប្រកល់ខ្លួនឲ្យគឺដើម្បីធ្វើការងារផ្ទះឲ្យគ្រប់ចំនួន1ខែគឺបោកខោអាវលាងចានបោកផ្ទះជូតផ្ទះធ្វើម្ហូបដាំបាយកុំគិតនៃអីផ្សេងណាចាគឺពេលនេះស្រីស្រស់រូបស្អាតរូបនេះគឺថាចេញមុខបកស្រាយឲ្យបន្តពីយុវជនម្នាក់ចេញមុខថាខ្លួនជាអ្នកខកក្បាលទៅលើចំបៃខ្មៅដោយគាត់បានធ្វើការសេហើយដាក់នៅសារបន្ថែមថាសូមបងប្អូនទាំងអស់គ្នាក៏មានការយល់ច្រឡំគាត់ប្រកល់ខ្លួនឲ្យគឺដើម្បីធ្វើការងារផ្ទះគឺថាបោកខោអាវលាងចានជូតផ្ទះធ្វើម្ហូបដាំបាយនោះទេកុំគិតនៃអីផ្សេងណាគឺថាគ្រាន់តែឃើញសារនេះបានធ្វើឲ្យបងប្អូនយើងជាច្រើនសេបន្តិចនោះទេនៅក្នុងបណ្ដាញសង្គមចាគឺក៏មានការយល់ច្រឡំអីគឺគាត់បានបកស្រាយបែបនេះចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗក្តៅៗជាបន្តទៀតសូមអរគុណសូមគោរពលា